សាជាស្ដាយបាទបងបាទជាស្ដាយបាទបាទយើងវិញបាទជើងជើងរបស់ឆ្នាំមកហើយបាទហើយកិច្ចការជំនាញនេះបាទលើកបច្ចុប្បន្នជួយស្មុគស្មាញថាសុខសាស្ត្រយើងត្រូវយកទៀតថាបាយយេគូកំពុងពីយើងមកដើម្បីថាគូអស់ជួយបាទសេវសួនដើម្បីជួយមេឯកូនមេត្រីក្រដែលអត់មានមួយយ៉ាងជំនាញរបស់គាត់គឺត្រូវជួយជំនាញមួយដែលគេហៅថាលើជំនាញរូម៉ាជំនាញបាទ Nous avons été également sollicité pour s'occuper des maladies de la main de la main ហើយទៅចូលបញ្ជាទីគឺថានៅបានជួយជួយនឹងបញ្ហានេះចាំជំនាញជួយអង្គថាបានបាននៅខេត្តខ្ញុំច្បាស់ហើយដែលនេះគឺ AD និង AD ស្គាល់ពីសេរីI'm going to go on.